ជាកិច្ចបន្តទៀតនេះខ្ញុំបាទក៏មានកិត្តិយសសូមគោរពអញ្ជើញអតិថិជនដែលឈ្នះនៅរង្វាន់ម៉ូតូចំនួន10រូបជាដំបូងបាទសូមអញ្ជើញ10រូបដំបូងសិនបាទយើងនៅម្តងទៀតដោយសារ7ដល់10រូបអញ្ចឹងច្រើនពេកយើងអត់មាន space ទេអញ្ចឹងសូមឲ្យមក10រូបសិនបាទជំរាបសួរទាំងអស់គ្នាបាទសូមអញ្ជើញមកបន្តគ្នាមកបាទបាទអរគុណអរការកាសចូលចិត្តចិត្តគ្នាមកបាទនេះគឺជាអតិថិជនដែលឈ្នះនៅរង្វាន់ម៉ូតូ Honda Dream 2015ពីស្រាបៀកម្ពុជានៅក្នុងរដូវកាលទី4បាទឥឡូវនេះសូមគោរពអញ្ជើញវត្តមានលោកអឹមសុធិរតដដែលបាទផ្ដល់កិត្តិយសដើម្បីជូនរង្វាន់ដល់អតិថិជនរបស់យើងបាទបាទឥឡូវនេះគឺម៉ូតូបាទគឺម៉ូតូមែនទែនបាទបកគល់ផ្លែតជិះបានភ្លាមម៉ូតូនេះបាទមិនបាច់ចាក់សាំងមិនបាច់មានសោបាទបាទគឺម៉ូតូ Honda Dream 2015ម្នាក់មួយគ្រឿងម្នាក់មួយគ្រឿងបាទតែប៉ុណ្ណេះជីព្រៀតពេញភូមិអរិទ្ធសាស្រាប់ពីកម្ពុជានៅពេលដែលគាត់ជួលរង្វាន់ម៉ូតូដល់អតិថិជនអញ្ចឹងការគាត់បិទ logo មើលទៅអត់មានភាពអញ្ញែអញ្ញៃសាំញ៉ាំច្រើនគាត់ដាក់តែ logo ទូចមួយអញ្ចឹងធ្វើអតិថិជនឲ្យជីតាមស្រួលច្រឡំថាទិញខ្លួនឯងអីលួចបិទតែមកែម៉ូឌីបន្តិចអីអញ្ចឹងណាបាទអរគុណច្រើនហើយឥឡូវនេះអូបាទសុំសុំខិតមកនេះតិចសំភារខាងស្រីមើលអស់ប៉ុន្មានកំប៉ុងដែរត្រូវរង្វាន់នឹងអរគុណឥឡូវនេះខ្ញុំបាទសូមសេចក្តីអនុញ្ញាតដើម្បីធ្វើកិច្ចសំភារបន្តិចជាមួយអតិថិជនស្រាប់ពីកម្ពុជាសូមឲ្យបងប្អូនស្រីជម្រាបឈ្មោះហើយនិងអាស័យដ្ឋានបច្ចុប្បន្នទៅកាន់ទស្សនិកជនយើងតិចទៅបាទខ្ញុំឈ្មោះកនចន្ទរីបច្ចុប្បន្នខ្ញុំនៅភូមិទួបងរបាទហើយអាចជម្រាបជូនបាននេះថាការត្រូវរង្វាន់នេះត្រូវខ្លួនឯងឬក៏ក្រុមគ្រួសារឬក៏អ្នកណាមួយដែលត្រូវបាទបងប្អូនបងប្អូនហើយចាំមិនបានមកទទួលជំនួសគេចេញលុយអូអ្នកចេញលុយអូបាទបានន័យថាក្នុងអាចជំរាបជូនបន្តិចបានទេទិញអស់ចំនួនប្រមាណហើយញ៉ាំនៅក្នុងកម្មវិធីអីមានគ្នាប្រមាណអ្នកបាទទិញអស់ចំនួនកាឡាកេះហើយ4អ្នកបងប្អូន4អ្នកបងប្អូនបានន័យថាដាក់ចិបចិបដែរណាប៉ុន្តែគាត់ថាសំខាន់គឺយើងអ្នកចេញលុយបាទអេវាលុយយើងចេញលុយនេះអាចជម្រាបជូនបន្តិចបាទទេតើអ្នកណាមួយក្នុងចំណោម4អ្នកហ្នឹងអ្នកដែលកោះត្រូវរង្វាន់ហ្នឹងបាទត្រាក់ឈ្មោះ5ម៉ោណាក៏បាននេះឈ្មោះកែសុគ្រីអ្នកកោះត្រូវរង្វាន់គាត់ហ្នឹងបរោះឬក៏នារីគាត់ហ្នឹងជាបរោះអញ្ចឹងហ៎គាត់ត្រូវមិនដែរគាត់ត្រូវមិត្តភ័ក្ដិអូមិត្តភ័ក្ដិជុំគ្នាលេងលេងអញ្ចឹងណាអេមិត្តភ័ក្ដិប្រុសនោះមានចិត្តទៀតឲ្យខាងស្រីចេញលុយអស់ទោះប៉ាហេរ៉ូជីវ័នអី4កេះក៏ចាញ់ដែរអរគុណឥឡូវមានអីប្រាំផ្ញើចុងក្រោយបន្តិចទៅកាន់អតិជនរបស់ស្រាបៀកម្ពុជាខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាជាស្រាបៀកម្ពុជាញ៉ាំដូចខ្ញុំអញ្ចឹងបាច់ឈ្នះរង្វាន់ម៉ូតូដូចយើងខ្ញុំដែរជាពិសេសប៉ៅគេមកចាញ់លុយដូចនាងខ្ញុំទៅឈ្នះដូចគេអញ្ចឹងបាទអរគុណអតិជនទាំងអស់ជួយទៅកាន់ទីកន្លែងបាទអរគុណបាទសូមអញ្ជើញមកតាមណាទៅវិញតាមនឹងទាំងអស់គ្នាបាទអញ្ចឹងបានន័យថាអ្នកចេញលុយក៏មានឱកាសឈ្នះដែរតាមពិតត្រូវទោះបីជាយើងទិញឲ្យញ៉ាំតែគាត់ចេញលុយគាត់មានឱកាសដើម្បីទទួលអញ្ចឹងសូមគោរពអញ្ជើញអតិថិជនចំនួន7រូបជាបន្តទៀតដែលឈ្នះនៅរង្វាន់ម៉ូតូ Honda Dream 2015បាទសូមអញ្ជើញឡើងមកកាន់លើវេទិការួញឲ្យលេងហ៊ានមកជិតខ្ញុំមួយមានពុកមាត់ដូចគ្នាមិនហ៊ានមកបាទមុខវិញដាបទាំងព្រលឹមហ្មងមុខនឹងបើកភ្នែកឡើងគឺចឹងហ្មងអរគុណជំរាបសួរទាំងអស់គ្នាបាទអរគុណឥឡូវសូមគ្រប់អញ្ជើញលោកអឹមសុធិរិតបាទបន្តផ្ដល់កិត្តិយសដើម្បីប្រគល់រង្វាន់ជូនដល់អតិថិជនជាបន្តបាទបាទនេះគឺជាម៉ូតូយើងចែកគ្នាជិះម្ដងម្នាក់បាទអូខាងនោះដាច់កញ្ចក់អស់មួយជាហៀងហើយបែបដួលហ្មងមិនស្រួលអូខាងនេះដាច់កញ្ចក់ដែរបាទអញ្ចឹងសូមបើកបរដោយការទទួលខុសត្រូវសូមគោរពច្បាប់ចរាចរណ៍យកទៅដាក់កញ្ចក់ដៃផងម៉ូតូហ្នឹងបាទហើយម៉ូតូខ្លះពួកដាក់មកគ្រឿងវាអត់ទាន់គ្រប់អញ្ចឹងគេដកកញ្ចក់បាទដាក់កញ្ចក់ឲ្យពាក់មួកសុវត្ថិភាពបាទហើយជិះកុំឲ្យលឺ3នាក់ម៉ូតូមួយជិះបានតែ2នាក់ទេច្បាប់ថ្មីយើងឥឡូវបាទអរគុណច្រើនឥឡូវនេះខ្ញុំបាទក៏សូមសេចក្តីអនុញ្ញាតដើម្បីធ្វើកិច្ចសភាបន្តិចជាមួយនឹងអតិថិជននៅក្នុងវគ្គទី3នៃការប្រគល់រង្វាន់នេះបាទសូមឲ្យបងប្រុសជួយជម្រាបឈ្មោះហើយនឹងអាស័យដ្ឋានបច្ចុប្បន្នបាទខ្ញុំឈ្មោះ EME នៅពូសានជ័យពូនិយាយត្រង់ខ្ញុំបាក់ហូតមីក្រូតាមតើបងប្រុសភាសានៅក្នុងកម្មវិធីអីដែរមានគ្នាប្រមាណទេអស់ចំនួនប្រមាណដែរដែលត្រូវរង្វាន់ម៉ូតូនេះបាទជួបជុំបងប្អូនទិញតែមួយកេះតែមួយកេះឲ្យគ្នាប៉ុណ្ណាបង4នាក់4នាក់បងឯងចេញលុយទៀតហើយចេញដូចគ្នា
អរគុណច្រើនតើបងប្រុសយល់ឃើញយ៉ាងណាហើយមានអារម្មណ៍បែបណាដែរនៅពេលដែលត្រូវរង្វាន់ពីក្រុមហ៊ុនស្រាបៀរកម្ពុជាបាទសប្បាយបាទឥឡូវមានអីប្រាំបញ្ញាបន្តិចទៅកាន់អតិជនបន្តសូមឲ្យបងប្អូនភាសាស្រាបៀរកម្ពុជាមិនខុសទេត្រូវរង្វាន់គ្រប់គ្នាហ្មងបាទសូមអរសាទរអតិជនទាំងអស់គ្នាបាទអញ្ជើញទៅកាន់ទីកន្លែងបានណាអរគុណអញ្ជើញ